បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍កាន់ការបរៀនគណិតវិទ្យាបន្តទៀតហើយអូខេថ្ងៃនេះគឺខ្ញុំបានធ្វើជាការថតវីដេអូផ្ទាល់ទេគឺខ្ញុំធ្វើការបង្ហាញជាវីដេអូនៅលើ computer បាទអញ្ចឹងថ្ងៃនេះគឺយើងបរៀនតទៅនឹងគណិតវិទ្យាលំហាត់អង្គេក្រៅណាអញ្ចឹងលំហាត់ហ្នឹងគឺយើងត្រៀមប្រឡងសាវកែក៏ត្រូវត្រៀមប្រឡងគ្រូកម្រិតនិងត្រៀមប្រឡងបច្ចេកនេះអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅតាមដានអស់គ្នាអញ្ចឹងទី1គឺយើងនិយាយអំពីអង្គតិក្រាមិនកំណត់ណាអង្គតិក្រាកំណត់ណាអញ្ចឹងមួយគឺយើងនិយាយពីនិយមន័យអង្គតិក្រាកំណត់អញ្ចឹងគេថាម៉េចគេថាអង្គតិក្រាកំណត់ពី A ទៅ B នៃអនុគមអញ្ចឹងនេះគឺជាអនុគមអញ្ចឹងពីអនុគមគឺវាតទៅគ្នាណាអញ្ចឹង y ស្មើ f(x) អញ្ចឹងគេតាំង y ហ្នឹងស្មើ f(x) ពេលខ្លះគេសរសេរ y ពេលខ្លះគេសរសេរ f(x) ណាអញ្ចឹងអាពីរហ្នឹងគឺនៃអ្វីតែមួយទេណាជាអនុគមដូចគ្នាអញ្ចឹងគេថាអនុគមហ្នឹងគឺជាផលដកនៃ fb ដក sa អញ្ចឹងបានន័យថាអនុគម a ដកអនុគម b គេ ab ហ្នឹងគឺជាគឺជាអង្គតិក្រាកំណត់ពី a ទៅ b ហ្នឹងឯងដែល fx គឺជា primitive នៃ fx ណាគឺជា primitive អូខេអញ្ចឹងបានគឺជាអង្គតិក្រាគេកំណត់សរសេរអង្គតិក្រាពី a ទៅ b នៃ fx dx គឺស្មើ fx កំណត់ពី a ទៅ b ស្មើ fa ដក fb អូខេឥឡូវយើងទៅមើលឧទាហរណ៍របស់គ្នាយើងទៅមើលលក្ខណៈបន្ថែមទៀតណាអញ្ចឹងលក្ខណៈនៃអង្គតិក្រាណាកំណត់គឺទី1គឺ a អង្គពី a ទៅ b នៃ fx dx ស្មើ0ហេតុអីអូខេបន្តទៀតណា3អញ្ចឹង b អង្គពី a ទៅ b នៃ fx dx គឺស្មើដកអង្គពី a ពី b ទៅ a នៃ fx dx អានេះគឺជារូបមន្តនៃអង្គតិក្រាលក្ខណៈរបស់វាអូខេលក្ខណៈមួយទៀតណាអង្គពី a ទៅ b នៃការ fx dx គឺស្មើការយើងទាញការហ្នឹងចេញមកក្រៅមកការនេះយើងទាញចេញមកក្រៅមកអញ្ចឹងវាបានការគុណការហ្នឹងជាមេគុណណានៃគេអង្គពី a ទៅ b sorry ពីហើយនេះគឺពី b ទៅ a វិញណាអញ្ចឹងបើយើងចម្រាស់ដែនកំណត់ពី a នេះពី a ទៅ b យើងកំណត់ពី b ទៅ a វិញអូខេបន្តទៀតចូលដល់លក្ខណៈ d អញ្ចឹង d គឺអង្គពី a ទៅ b នៃ fx បូកឬដក cx នៃ dx អញ្ចឹងស្មើអង្គពី b ទៅ a នៃ fx dx បូកឬដកអង្គពី b ទៅ a នៃ cx dx អញ្ចឹងលក្ខណៈនៃអង្គតិក្រាលនេះគឺហៅលក្ខណៈនៃអង្គតិក្រាលផលបូកជាងអាចផ្ដាច់ជា2បានជាងអាចអង្គ fx និង cx បានសញ្ញានៅដដែលចូលដល់លក្ខណៈតទៀតណាe អញ្ចឹងអង្គពី a ទៅ b នៃ fx dx គឺស្មើអង្គពី b ទៅ a នៃ az dz ណាគឺស្មើអង្គពី a ទៅ b នៃ at dt អញ្ចឹងកន្លែង t ឬ z នេះគឺ x នេះគឺយើងគឺអាស្រ័យទៅលើគេឲ្យគណនាបានអាញាត់នេះគឺយើងដូរបានអូខេទី3គឺរូបមន្តនៃការគណនាអង្គតិក្រាលដោយផ្នែកតើគេគណនាមិនអញ្ចឹងរូបមន្តទី1រូបមន្តទី1គឺអង្គពី a ទៅ b នៃអុយ dv គឺស្មើអុយ v រូបមន្តអង្គតិក្រាលផ្នែកគឺរូបមន្តវាអញ្ចឹងអញ្ចឹងអុយ v នៃអីគេពី a ទៅ b ដកអង្គពី a ទៅ b នៃ v d អុយឥឡូវយើងទៅមើលពីលំហាត់ណាលំហាត់នៃអង្គតិក្រាលតោះឥឡូវយើងអានលំហាត់សិនលំហាត់ទី1គឺឲ្យយើងគណនាអង្គតិក្រាល e ស្មើអង្គពី0ទី1នៃ x ការ៉េបូក1លើកជាការ៉េ dx j គឺស្មើអង្គពី0ទៅលិន6ណានៃសេគុណ x ដក1នៃ dx នឹងការស្មើអង្គប៉ុណ្ណឹងខ្ញុំឆ្លអានបន្តទៀតឥឡូវយើងទៅមើលដំណោះស្រាយអញ្ចឹងដើម្បីគណនាវាគឺយើងត្រូវចាំពីរូបមន្តនៃអង្គតិក្រាលនេះអង្គ x ស្មើអីណាអង្គ x ការ៉េស្មើអីអង្គ x សេគុណ n នេះស្មើអីណាអញ្ចឹងយើងមើលណាអញ្ចឹងលំហាត់នេះគេឲ្យអង្គពី0ទី1នៃ x ការ៉េបូក1លើកជាការ៉េគេស្មើ dx
tỏ chẳng là bây cái này bán cái dương tơ một bài xóm này dương lại ăn ở ba này chẳng dương một bài mày nó dương prao được muốn a bốc bay lược xì gà này nè dương prao được muốn a bốc bay lược xì gà dương bài bảo này rồi hay dương chập làm ăn dương ăn cái dương prao được muốn ăn bị a tới bé này sẽ còn ăn đầy x cứ mà x sẽ còn ăn bột muối lỡ ăn bột bột muối và to tiền chẳng như prao bây giờ ăn mà nó ăn ấy còn buồn cái bạn này ấy còn buồn bột muối cho bạn ấy còn pram lỡ pram này pi ấy còn bay lỡ bay bột ok dương mơ to tiền ta chậm lại với smart bọn mà nè chẳng nó bây giờ ăn hơi nó cứ dương chua rồi prao được môn này vậy ăn ôi đê vé cứ ăn bị a từ b ôi đê vé nó cứ về smart ôi vé ăn ở vì cầm nọt bị a từ bé bố đi cô sorry đỏ đấy nè cái đó ăn về để ôi chẳng như chân mình lại này cái dương chua lây giờ thì bạn hai dương chua này hả chua lại lấy chẳng lớn đỏ chua hỏi dương giờ một đôi cho này ok rồi hai dương ban chậm lại bạn chắc ngờ cho video nó cứ miên đầu phần năng thì bạn chụp thì video rồi đi nơi làm hạt ăn thì cả to tiền ok